ហ្នឹងហើយអាព្រឹកមិញចុច Facebook ភ្លាមឡើងមកឡើងអារូបកូនទី2អារូបថតតាំងពីយូរឆ្នាំវាឡើងមកគ្រប់4ឆ្នាំវាឡើងមកឃើញរូបហ្នឹងថតវាអឺកំពុងញ៉ាំបាយវាអាពេលហ្នឹងចេះវាចេះអីវាវាទៅឆ្កឹះបាយឆ្កឹះអីវាចេះឃ្លានចេះរាប់បាយហើយតនេះចេះនឹកឃើញរាប់វីដេអូចាស់មកមើលទៀតអាវីដេអូចាស់នេះអានេះក៏វាចេះញ៉ាំបាយចេះរាប់បាយដែរប៉កែញ៉ាំណាកូនទី2បើកូនបើនិងកូនបងវិញចាប់ហ្មងប៉កែញ៉ាំតែចំណីទេបាយមិនរទឹកមិនស្រេកតកូនទី2នេះសំបីតែធំឡើងនេះហើយក៏ប៉កែញ៉ាំដែរស្អីក៏ញ៉ាំដែរមិនរើសមុខញ៉ាំបានអត់លះហែបើមានឲ្យញ៉ាំមួយថ្ងៃ24ម៉ោងប្រហែលជាមួយថ្ងៃហ្នឹង24ម៉ោងមិនតនេមាត់ទេមកទៅ កូនទី2និងកូនពៅបានថតវីដេអូញឹកបើកូនបងអត់បានថតញឹកទេដោយសារតែពេលហ្នឹងនៅថៃ។